ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលោកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់តើពិតមែនទេថាញ៉ាំភេសជ្ជៈ6មុខនេះជារៀងរាល់ថ្ងៃអ្នកនឹងធ្វើឲ្យស្បែកនឹងគឺសស្អាតដោយមិនដឹងខ្លួនចាស់គឺយើងគ្រាន់តែញ៉ាំភេសជ្ជៈចាស់6មុខនេះតែប៉ុណ្ណោះហើយយើងញ៉ាំវាជារៀងរាល់ថ្ងៃនោះនឹងធ្វើឲ្យស្បែករបស់យើងនឹងគឺសស្អាតដោយមិនដឹងខ្លួនតែម្ដងមនុស្សយើងម្នាក់ៗត្រូវការចាស់ទឹកជាចាំបាច់ការផឹកទឹកជារៀងរាល់ថ្ងៃគឺជួយរក្សាតុល្យភាពនៅក្នុងរាងកាយបានយ៉ាងល្អជាពិសេសគឺជួយរក្សាឲ្យស្បែកនឹងគឺមានសុខភាពល្អមានសំណើមចាស់ជាប់ជានិច្ចក្រៅពីការញ៉ាំទឹកធម្មតាអ្នកអាចចាប់បន្ថែមជាតិទឹកក្នុងរាងកាយដោយទទួលទានភេសជ្ជៈធម្មជាតិខាងក្រោមនេះព្រោះវាមានសារធាតុដែលជួយធ្វើឲ្យស្បែកនឹងគឺសខ្ចីពពេញទៅដោយភាពស្រស់ស្អាតហើយសូមធានាថាបើអ្នកបានញ៉ាំជារៀងចាស់វាឲ្យបានទៀងទាត់ជារៀងរាល់ថ្ងៃនោះស្បែករបស់អ្នកនឹងសភ្លឺថ្លាដោយមិនដឹងខ្លួនទៀតផងចាទី1នោះគឺតែបៃតងចាតែបៃតងវាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពជាពិសេសគឺប្រើដើម្បីសម្រកទម្ងន់ប៉ុន្តែលើសពីនេះទៅទៀតតែបៃតងក៏មានអត្ថប្រយោជន៍ដល់សុខភាពស្បែករបស់លោកអ្នកផងដែរព្រោះវាមានផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មនិងចាស់សមាសធាតុដែលជួយការពារស្បែកពីកាំរស្មី UV បានយ៉ាងល្អវាជួយកាត់បន្ថយការរលាកនិងការឡើងកន្ទួលក្រហមលើស្បែកដែលកាត់ឡើងចាទី2នោះគឺចាទឹកសណ្ដែកសៀងវាមិនត្រឹមតែអាចជួយរក្សាឆ្អឹងឲ្យរឹងមាំនោះទេប៉ុន្តែវាថែមទាំងបានចិញ្ចឹមស្បែកដើម្បីជួយការពារភាពជ្រីបជ្រួញថែមទាំងអាចជួយក្នុងការការពារនិងបង្កើតស្រទាប់ចាកូឡាជែលពីធម្មជាតិនៅក្នុងស្បែកទៀតផងដូច្នេះប្រសិនបើអ្នកផឹកវាឲ្យបានទៀងទាត់នោះស្បែករបស់អ្នកនឹងសមត់រលោងដូចជាពណ៌នៃទឹកសណ្ដែកនេះដូចគ្នាទី3នោះគឺចាទឹកផ្លែទទឹមជាទូទៅផ្លែឈើដែលមានពណ៌ក្រហមគឺជាប្រភេទផ្លែឈើមួយមុខដែលមានតម្លៃពិសេសវិសាលជាទីបំផុតចំពោះសុខភាពមនុស្សគ្រប់វ័យតែម្ដងដូចជាទឹកផ្លែឈើទទឹមនេះជាដើមវាស័ក្តិសមណាស់នឹងការទទួលទានដើម្បីទទួលយកនៅសុខភាពស្បែកដ៏ចាស់ស្រស់ថ្លាពីព្រោះទឹកផ្លែទទឹមនឹងគឺសម្បូរទៅដោយសារធាតុប្រឆាំងចាស់ប្រឆាំងនឹងអុកស៊ីតកម្មទទួលទានទឹកទទឹមជារៀងរាល់ថ្ងៃវាជួយក្នុងការប្រយុទ្ធប្រឆាំងនឹងភាពជ្រីបជ្រួញជាពិសេសនឹងចាស់ទប់ស្កាត់នូវភាពចាស់ជាងវ័យបានយ៉ាងចាស់រហ័សទៀតផងជាមួយនឹងការរារាំងចាស់ភាពចំខ្មៅដែលកើតពីការប៉ះនឹងពន្លឺព្រះអាទិត្យផងដែរទី4នោះគឺចាទឹកការ៉ុត
ផ្លែការ៉ុតគឺសម្បូរទៅដោយសារធាតុដែលធ្វើឲ្យស្បែកនឹងមានពន្លឺភ្លឺថ្លាជាមួយនឹងសុខភាពល្អព្រោះវាមានផ្ទុកនូវវីតាមីន A ដែលជួយការពារភាពចាស់ជាងវ័យប្រសិនបើអ្នកទទួលទានវាជារៀងរាល់ថ្ងៃនោះស្បែកនឹងសភ្លឺថ្លាឡើងបន្តិចបន្តិចម្ដងដោយស្មានមិនដល់ចាស់ព្រោះយើងដឹងហើយចាស់ការ៉ុតហ្នឹងគឺពេលយើងញ៉ាំវាទៅវាតែងតែជួយដល់ស្បែករបស់យើងតែម្ដងចាស់ទី5នោះគឺស្រាទំពាំងបាយជូរក្រហមអាចនិយាយបានថានេះជាភេសជ្ជៈមួយមុខដែលជំនួយដល់ស្បែកល្អជាងគេព្រោះដោយសារតែស្រាក្រហមនោះវាមានផ្ទុកនូវសារធាតុប្រឆាំងនឹងអុកស៊ីតកម្មជាចាស់វាជាយារួមគឺប្រឆាំងនឹងអុកស៊ីតកម្មពីធម្មជាតិជួយការពារស្បែកដោយការរលាកពីពន្លឺព្រះអាទិត្យពញាភាពចាស់មុនអាយុនិងកម្ចាត់ភាពខ្មៅស្រអាប់នៅលើស្បែកផងដែរនេះគឺជាប្រភេទចាស់ផ្លែឈើដែលយើងយកទៅធ្វើជាទឹកញ៉ាំចាស់និងបូករួមជាមួយនឹងចាស់ទឹកធម្មតាយើងមួយមុខទៀតទាំងអស់គឺចំនួន6មុខចាស់សម្រាប់ពុកម៉ែបងប្អូនដែលចង់បានស្បែកសស្អាតតាមបែបធម្មជាតិចាស់បើងាយគ្រាន់តែយើងញ៉ាំប្រភេទជាក់នេះ6មុខជារៀងរាល់ថ្ងៃចាស់នឹងធ្វើឲ្យស្បែករបស់យើងនឹងគឺសស្អាតតាមបែបធម្មជាតិតែម្ដងបើចង់បានស្បែកសស្អាតកុំភ្លេចនៅភេសជ្ជៈមួយនេះឲ្យសោះចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា